សួស្តីប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់វីដេអូរបស់ខ្ញុំភាគនេះយើងនឹងសិក្សាបន្តជាមួយសៀវភៅសិល្បៈលួងលោមវគ្គមនុស្សលោកយើងចង់បានអ្វីមិត្តចង់បានពាក្យមួយឃ្លាមួយម៉ាត់ដែលជាស្នេហ៍មុខឬស្នេហ៍មាត់អាចធ្វើឲ្យជាប់ការឆ្លោះប្រកែកគ្នា អាចធ្វើឲ្យគេស្រឡាញ់រាប់អានយើងដែរឬទេពាក្យទាំងនោះគ្មានអ្វីចម្លែកទេគឺមានពាក្យត្រូវហើយពិតហើយល្អណាស់ឬថាបើខ្ញុំនៅក្នុងឋានៈដូចលោកវិញខ្ញុំក៏ធ្វើយ៉ាងនោះដែរប្រើពាក្យទាំងអស់នេះទោះបីជាមនុស្សកាចសាហាវខូខើយ៉ាងណាក៏បែរជាស្លូតបូតត្រឹមត្រូវមកវិញដែរក្នុងការនិយាយនេះ គេត្រូវឲ្យរឹកពីស្របគ្នានឹងការនិយាយនោះផងបើមិនដូចនោះទេគេនឹងថាមិត្តបញ្ចូលគេហើយគេនឹងរកវិធីបំផ្លាញមិត្តទៅវិញជាឧទាហរណ៍ដូចជាឈ្មោះមេចៅអាលីផុនជាដើមបើមិត្តទទួលឥទ្ធិពលចិញ្ចឹមដូចវាទទួលការអប់រំដូចវាទទួលរបៀបរស់នៅដូចវាម្លេះមិត្តក៏ដូចវាដែរគឺរស់នៅក្នុងគុកដូចនោះ ពីព្រោះគឺឪពុកម្ដាយវានេះហើយជាអ្នកដែលរស់តាក់ទងជិតស្និទ្ធជាមួយនឹងវានោះហើយដែលបណ្ដាលឲ្យមានឥទ្ធិពលដល់រូបវាដូចនេះមិត្តមិនមែនជាមនុស្សកាចគឺមកពីឪពុកម្ដាយមិត្តគាត់មិនជាមនុស្សកាចសាហាវជំនឿរបស់មិត្តមិនឲ្យមិត្តគោរពសត្វគោឬសត្វពស់ក៏មកពីអំពើមិត្តមិនមែនជាមនុស្សកើតនៅម្ដុំទន្លេ ប្រមាភុនត្រានៃប្រទេសឥណ្ឌាដែរបើកើតនៅម្ដុំនោះក៏ជាដូចតែគ្នាដូច្នេះបើយើងបានល្អយើងកុំអាលអួតអាងហើយមកមើលងាយអ្នកដទីកុំថាគេល្ងង់គេឆោតគេខុសឲ្យសោះផ្ទុយទៅវិញគេត្រូវអាណិតអាសូរគ្នាទៅវិញទៅមកពីព្រោះការអប់រំរបស់គ្នាខុសពីយើងមនុស្សយើងល្អអាក្រក់សក្ដិខ្មៅវាស្រេចតែពីឥទ្ធិពលនៃការអប់រំនិងការសេពគប់ទេ គ្មានមនុស្សណាកើតមកបានល្អឬបានអាក្រក់ស្រាប់ស្រាប់ទេសូម្បីតែរៀនអក្សរបើមិត្តមិនខំប្រឹងមិត្តក៏អានអក្សរមិនដាច់ដែរមនុស្សយើងរស់នៅក្នុងលោកស្ទើរតែទាំងអស់គ្នាសុទ្ធតែត្រូវការឲ្យគេយល់ពីខ្លួនឲ្យគេរាប់អានយកចិត្តទុកដាក់ដល់ខ្លួនបើមិត្តធ្វើឲ្យគេពេញចិត្តគេនឹងគោរពមិត្តភ្លាមកាលណាយើងដើរទៅប៉ះនឹងស្ត្រីម្នាក់ យើងសម្លឹងមើលគេស្ត្រីនោះនឹងលួចជេរមិត្តនៅក្នុងពោះមិនខានហើយអ្នកខ្លះទៀតហ៊ាននឹងនិយាយភ្លាមៗនៅចំពោះមុខទៀតផងផ្ទុយទៅវិញបើមិត្តរួសរាយនិយាយគួសមសុំទោសគេភ្លាមដោយសភាពជាអ្នកដឹងគេនឹងសប្បាយចិត្តដាក់មិត្តគេនិយាយរាក់ទាក់ស្និទ្ធស្នាលហើយបើគេកំពុងតែជក់បារីផងគេនឹងអញ្ជើញមិត្តយកបារីមួយមិនខាននិយាយសង្ខេបមកយើងយល់ថាបើយើងមានកំហុស ហើយនៅមុខគេដើម្បីសារភាពកំហុសចំណែកឯមនុស្សនោះវិញប្រសិនបើណាគេមានកំហុសអ្វីគេក៏សារភាពទទួលកំហុសរបស់គេចំពោះមុខយើងដែរពីព្រោះថាយើងមានទឹកចិត្តយកចិត្តទុកដាក់ចំពោះគេហើយគេក៏មានទឹកចិត្តយកចិត្តទុកដាក់ចំពោះយើងផងដែរអ្នកចម្រៀងជើងឯកមួយឈឺឡើងច្រៀងមិនបាន នៅក្នុងពេលជប់លៀងមួយយ៉ាងធំជាកិត្តិយសអ្នកផ្ដាំបនមានចិត្តសាស្ត្រស្គាល់ចិត្តអ្នកជំងឺមកនិយាយបបោលអង្អែលអ្នកជំងឺរត់ខ្វែងដៃខំរោគថ្នាំមកដាក់ឲ្យជាទោះបីជាអ្នកជំងឺធ្វើពុតជាឈឺទីបញ្ចប់អ្នកផ្ដាំបនបានជ័យជំនះដោយនាំអ្នកជំងឺល្បីនោះទៅច្រៀងតរតែបានផ្ទុយទៅវិញបើអ្នកផ្ដាំបននិយាយមិនស្រួលមិនចេះ បច្ចេកទេសលួងលោមមនុស្សនោះទេគឺបរាជ័យក្នុងពេលជប់លៀងនោះតែម្ដងដូច្នេះកាលណាយើងយកចិត្តទុកដាក់នឹងគេថ្នាក់ថ្នមសួរអំពីនេះអំពីនោះក៏ជាសិល្បៈមួយក្នុងការលួងលោមមនុស្សផងដែរអរគុណច្រើនដល់ប្រិយមិត្តទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះយើងនឹងជួបគ្នានៅវីដេអូភាគក្រោយជាបន្តទៀតបាទសូមអរគុណសូមជម្រាបលា